បាទសួស្តីមួយមួយវណ្ណៈជាងធ្វើក្បាលបូមទឹកបាទអានេះយើងរៀបចំចេញទៅមួយឈុតហើយបាទម៉ាស៊ីន Hinota Gold 14សេះថ្មីបកកេះរៀបចំជូនបងប្រុសទៅខាងទួលពង្ររាជធានីភ្នំពេញបាទអរគុណច្រើនមែនតើបងសម្រាប់សម្រាប់ការជួយចាត់ទុកចិត្តមកលើផែនវណ្ណៈជាងធ្វើក្បាលបូមទឹកបាទអឺខ្ញុំនឹងបញ្ឆេះជូនមួយមួយបានទស្សនាដែរពេលឡមួយមួយចង់បានឈុតម៉ាស៊ីនអញ្ចឹងទៅក៏បានឬមួយថាដកម៉ាស៊ីនចេញមកឈុតលើកម៉ាស៊ីនដាក់មានកង់អូសប្រទេសមានកង់អូសអីអញ្ចឹងណាបាទហើយក្បាលបូមទឹកមានតាមទំហំដែលពុកម៉ែបងប្អូនអញ្ចឹងពាក់ព័ន្ធជាមួយនឹងតម្លៃពុកម៉ែបងប្អូនអាចទំនាក់ទំនងខលមកសាកសួរតាមរយៈលេខទូរស័ព្ទ0 7 8 4 6 4 5 4ដែរបញ្ជាក់មានតែមួយខ្សែទេហើយលេខហ្នឹងក៏មាន Telegram ដែរឬមួយពុកម៉ែបងប្អូនអឺតាក់តងខ្ញុំនៅក្នុងខេត្តក៏បានដែរវណ្ណៈជាងធ្វើក្បាលបូមទឹកបាទអញ្ចឹងខ្ញុំនឹងតេស្តជូនពុកម៉ែបងប្អូននៅទស្សនាបាទនេះឈុតរបស់គាត់បាទគាត់យកមកឈុតអញ្ចឹងបាទម៉ាស៊ីន Hinota 14សេះបាទថ្មីកេះឥឡូវយើងរៀបចំជូនគាត់រួចរាល់ហើយបាទអានេះប្រភេទដុំប៉ូលីចាប់មុខម៉ាស៊ីនបាទយើងរៀបបដាងដប់សងខាងជូនមួយបាទអញ្ចឹងមួយមួយចង់បានឲ្យឈុតអញ្ចឹងទៅក៏បានបាទឈុតអត់មានម៉ាស៊ីនក៏បានយកទៅពាក់ជាមួយនឹងគោយន្តក៏បានបាទឈុតនេះគាត់យក7ម៉ែត្របាទ4កន្លះអឺ4ម៉ែត្របូក3បាទអឺដងតនេះ3ម៉ែត្របាទដងតនេះ3ម៉ែត្រវិលស្នូលក្នុងអត់វិលទីបទេបាទវិលស្នូលក្នុងខ្ញុំធ្វើប្រភេទវិលស្នូលក្នុងជូនមួយមួយបាទអានេះឆ្នាំងរបស់យើងប្រភេទ2ទឹកបាទប្រភេទ2ទឹកកកាច់មួយមួយបាទយើងមានសំណាញ់មានអីការពារសម្រាមជូនមួយមួយមកស្អាតបាទហើយឈុតនេះគាត់យកជាមួយនឹងក្បាលបូមផុកមួយទៀតបាទនោះពងបាញ់ថ្នាំយកក្បាលបូមផុកមួយទៀតយកទៅដល់ពេលដែលគាត់ចង់បូមទឹកគាត់ដាក់អានេះបូមទឹកពេលដែលគាត់ចង់បូមផុកដោះឆ្នាំងនេះចេញអឺយកឆ្នាំងបូមផុកយកមកចាប់បាទប្រើបានដូចគ្នាហ្នឹងអញ្ចឹងណាអឺការពិតគាត់ចង់បានឲ្យខ្ញុំរៀបឲ្យគាត់ពីរឈុតអញ្ចឹងរៀបពីរឈុតប៉ុន្តែខ្ញុំនឹកឃើញថាអឺរៀបអញ្ចេះទៅទីមួយគាត់អត់ចំណាយលុយច្រើនបើគាត់រៀបឈុតដងឈុតដុំបលីអីទៀតអាហ្នឹងគាត់អស់លុយច្រើនបន្តិចតែខ្ញុំrecommend ឲ្យគាត់ប្រើបែបនេះដោះដូរឆ្នាំងគ្នាវិញប្រើដងតែមួយឈុតតែមួយបាទអញ្ចឹងទៅយើងប្រើអស់លុយតិចជាងបាទជាងមិនមែនចេះតែចង់បានលុយមួយមួយទេបាទបញ្ជាក់ឲ្យបញ្ជាក់ទៀតរកស៊ីដោយសុចរិតស្មោះត្រង់ទៀងត្រង់ជាមួយពុកម៉ែបងប្អូនបាទពីព្រោះលុយប៉ុណ្ណឹងយើងមិនអាចយកមកចាយមួយជីវិតបានទេបាទអញ្ចឹងយើងផ្ដល់តម្លៃភាពស្មោះត្រង់ឲ្យគ្នាទៅវិញទៅមកមួយមួយយកលុយមកទិញអីវ៉ាន់ជាងជាងបានលុយពីមួយមួយបានអីវ៉ាន់ពីជាងទៅប្រើគុណភាពសบายចិត្តទាំងអស់គ្នាហើយក៏ខ្ញុំធ្លាប់បញ្ជាក់ជូនមួយមួយដែរបាទខ្ញុំអត់យកលុយមកសบายចិត្តតែម្នាក់ឯងហើយមួយមួយយកអីវ៉ាន់ខ្ញុំទៅប្រើមិនកើតទុកចោលអីអត់ទេបាទជាងចេញវីដេអូមួយមួយក៏មានមុខជាងនៅនឹងដែរបញ្ជាក់សម្ដីពាក្យពិតរបស់ជាងវណ្ណៈធ្វើក្បាលបូមទឹកបាទតានីជូនមួយមួយមិនឲ្យមួយមួយពិបាកចិត្តទេបាទឈុតណាក៏ដូចតែឈុតណាដែរយកទៅទឹកមិនខ្លាំងទេប្រាប់ជាងដាក់អីវ៉ាន់នៅជាងវិញជាងជូនលុយវិញគ្រប់ចំនួនសំបីតែឆ្នាំងបូមម៉ាស៊ីនសាំងទិញតែឆ្នាំងមួយក៏ខ្ញុំប្រាប់ភ្ញៀវដែរថាយកទៅទឹកមិនខ្លាំងមកដូរយកលុយវិញបាទមួយមួយដែលធ្លាប់មកទិញធ្លាប់លឿយដែលខ្ញុំធ្លាប់បញ្ជាក់ជូនមួយមួយហ៎បាទអញ្ចឹងអីវ៉ាន់ខ្ញុំខ្ញុំហ៊ានធានាជូនមួយមួយបាទអត់រៀបយកទៅលុយទេហើយនេះឈុតបន្គាត់យើងរៀបចំរួចរាល់ហើយបាទក៏អត់មានអីបង្ហាញច្រើនទៀតដែរគ្រាន់តែថតជាវីដេអូបង្ហាញជូនមួយមួយគេលោមួយមួយចង់បានឈុតទាំងម៉ាស៊ីនយ៉ាងអីណាបាទអាចរៀបបានហើយនេះក្បាលបូមផុកយើងបាទក៏ជាងកំពុងតែបាញ់ថ្នាំដែរបាទអញ្ចឹងចង់បានក្បាលបូមផុកកំងបានបាទយកទៅប្រើមួយម៉ាស៊ីនគោយន្តម៉ាស៊ីនអីក៏បានដែរបាទបាទចាំមានអីបង្ហាញបង្ហាញជូនមួយមួយប៉ុណ្នេះបាទអរគុណច្រើនមែនទែនមួយមួយតាមបណ្ដាខេត្តសម្រាប់ការគាំទ្របាទហើយត្រូវការអីតាក់ទងមកបានយើងមាននៅក្នុងស្តុកស្រាប់ទេមួយមួយ។